ែប្រៃវៃវៃមិនបានទោះបារម្ភគេខ្លាំងក៏បានត្រឹមរំខានអ្វីដែលទៅទួលបានគឺទឹកភ្នែកអូនមិនមែនជាអូនទៀតទេហើយក៏លែងខ្លាចនឹងការបាយមនុស្សស្រីម្នាក់ទន់ជ្រាយស្គាល់តែទឹកភ្នែកលែងចេះយំចេះស្រែងទៀតហើយគឺបងអ្នកកែប្រែអូនឲ្យចេះរឹងមាំធ្វើមិនសមខ្វល់ទៀតចុះត្រានត្រាយពេលបងបានបងស្រីអ្នកនេះហើយទៅថ្ងៃក្រោយកុំស្ដាយពេលគ្មានគេគឺបងអ្នកកែប្រែអូនធ្វើជាមនុស្សថ្មីបងរៀនអូនឲ្យរងអ្នកអើយម្នាក់នេះបដូរហើយសុំដល់ផ្លូវផ្សេងដល់ផ្លូវផ្សេងផ្លូវមួយដល់គ្មានបងមកពេលពណ៌នឹងអូនហើយក៏លែងខ្លាចនឹងការបាយមនុស្សស្រីម្នាក់ទន់ជ្រាយស្គាល់តែទឹកភ្នែកលែងចេះយំចេះស្រែងទៀតហើយគឺបងអ្នកកែប្រែអូនឲ្យចេះរឹងមាំធ្វើមិនសមធ្វើទៀតចុះត្រានត្រាយពេលបងបានបងស្រីម្នាក់នេះហើយតែថ្ងៃក្រោយកុំស្ដាយពេលមានគេគឺបងអ្នកកែប្រែអូនធ្វើជាមនុស្សថ្មីគឺបងបងរៀនអូនឲ្យរងអ្នកអើយម្នាក់នេះបដូរហើយសុំដល់ផ្លូវផ្សេងដល់ផ្លូវផ្សេងផ្លូវមួយដល់គ្មានបងមកពេលពណ៌នឹងអូនគឺបងអ្នកកែប្រែអូនឲ្យចេះរឹងមាំធ្វើមិនសមធ្វើទៀតចុះត្រានត្រាយពេលបងបានបងស្រីអ្នកនេះហើយទៅថ្ងៃក្រោយកុំស្ដាយពេលគ្មានគេគឺបងអ្នកកែប្រែអូនធ្វើជាមនុស្សថ្មីគឺបងបងរៀនអូនឲ្យរងអ្នកអើយម្នាក់នេះបដូរហើយសុំដល់ផ្លូវផ្សេងដល់ផ្លូវផ្សេងផ្លូវមួយដល់គ្មានបងមកពេលពណ៌នឹងអូន